ោកស្រីនិងប្រិយមិត្តជាទីគោរពលោកលោកស្រីបានយកចិត្តស្ដាប់នៅកំណាប្រមអ្នកគ្រូផាណាដែលបានសូត្រយ៉ាងពិរោះខ្ញុំបាទក៏សូមអរគុណនឹងការយកចិត្តទុកដាក់ស្ដាប់របស់លោកលោកស្រីបន្តពីនេះខ្ញុំបាទសូមផ្សាយនៅពាណិជ្ជកម្មដែលអ្នកគ្រប់គ្រងដល់កម្មវិធីទូរទស្សន៍សម្ដែងខ្មែរអមេរិកយើងខ្ញុំគឺលោកល្វីពិនដែលមានការិយាល័យគាត់នៅផ្លូវ Chamsworth ហើយលោកជាអ្នកដែលជាអ្នកដែលបានផ្ដល់ថវិកាជួយដល់កម្មវិធីយើងខ្ញុំជាប្រចាំហើយលោកបានលោកមាន business មួយដែលលោកបាននាំអង្គចូលពីប្រទេសកម្ពុជាមកក្នុងសហរដ្ឋអាមេរិកនេះដែលមានឈ្មោះថាJasmine Rice from Cambodia ដូច្នេះអស់លោកលោកស្រីដែលមានគោលបំណងចង់ទិញអង្គខ្មែរដែលមានរសជាតិឆ្ងាញ់ពិសាសូមអញ្ជើញតាក់ទោទៅលោកល្វីពិនបាទបន្តមកទៀតខ្ញុំបាទនឹងសូមជូនដល់ពាណិជ្ជកម្មចម្ពោះលោកម្នាក់ទៀតដែលបានផ្ដល់នៅថវិកានិងជួយឧបត្ថម្ភដល់កម្មវិធីទូទាត់សម្លេងខ្មែរអាមេរិកយើងខ្ញុំដែរគឺលោកមេធាវីល្វីហាស្កែលដែលលោកមានការិយាល័យមេធាវីរបស់លោកនៅផ្លូវ Pine Street ដែលមានឈ្មោះ address 16 Pine Street លោកក៏ជាអ្នកឧបត្ថម្ភដល់ការកម្មវិធីយើងខ្ញុំជាប្រចាំដូច្នេះសូមមកលោកលោកស្រីដែលមានគោលបំណងចង់តាក់ទងពីរឿងច្បាប់ទម្លាប់ផ្សេងផ្សេងសូមតាក់ទងទៅការិយាល័យរបស់លោកមេធាវីល្វីហាស្កែលនៅអាសយដ្ឋាន16 Pine Street បាទជាបន្តទៅទៀតនេះខ្ញុំបាទសូមបន្តនៅកម្មវិធីរបស់យើងខ្ញុំដែលយើងខ្ញុំបាទខ្ញុំបានរៀបរាប់ពីខាងលើគឺចូលដល់មតិបញ្ចេញមតិរបស់ប្រជាពលរដ្ឋបាទខ្ញុំបាទសូមជម្រាបថាក្នុងរាត្រីនេះយើងមានកិត្តិយសដោយលោកអង្គរដ្ឋាភិបាលអញ្ជើញត្រឡប់មកពីប្រទេសកម្ពុជាវិញលោកបានចូលរួមក្នុងកម្មវិធីនៅក្នុងនីតិបញ្ចេញមតិប្រជាពលរដ្ឋហើយខ្ញុំបាទសូមមុននឹងជូនជាព័ត៌មាននេះខ្ញុំបាទសូមចាក់នៅវិចារណកថារបស់លោករតនាវ៉ែនរតនាពីអតីតមុនដើម្បីឲ្យលោកបានរៀបរាប់អំពីមេតការតើយើងមានអ្វីដែលត្រូវនិយាយខ្ញុំយប់នេះដែលឲ្យលោកលោកស្រីមានបំណងចង់សួរនាំតេតិនទៅនឹងបញ្ហាមេតការយើងនៅពេលនេះគឺបញ្ហាធំគឺរឿងវត្តអារាមនៅត្រៃរតនារាមបាទហើយខ្ញុំបាទក៏សូមជម្រាបអស់លោកលោកស្រីផងដែរដែលយើងមានកិត្តិយសបានលោករីឆាតងួនមកចូលរួមនៅក្នុងពេលនេះជាមួយនឹងលោកអង្គរដ្ឋីដូច្នេះខ្ញុំបាទសូមប្រគល់នាទីនេះជូនដល់អស់លោកលោកស្រីនិងមានសំណួរមកជូនលោកទាំងពីរនាក់បាទប៉ុន្តែបន្តិចនេះខ្ញុំសូមឲ្យលោកទេសនានៅបទវិចារណកថារបស់លោកវ៉ែនរតនាពីអតីតមុនបាទសូមអញ្ជើញមិត្តជនរួមជាតិជាទីគោរពរាប់អានដល់ជ្រាលជ្រៅអស់រយៈពេលជាច្រើនខែមកហើយដែលភាគីចំនួនទាំងពីរនៃវត្តត្រៃរតនារាមបានបញ្ចប់ពីសមរភូមិនៃការប្តឹងផ្តល់គ្នានៅតុលាការដែលបានអូសបន្លាយអស់រយៈពេលយ៉ាងយូរនិងបំផ្លាញប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ហើយវិលមករួមតុកក្នុងនាមជាបងប្អូនខ្មែរដូចគ្នាដើម្បីរកមធ្យោបាយដោះស្រាយរិះរោផលប្រយោជន៍រួមទាំងអស់គ្នាការប្តឹងផ្តល់គ្នាអស់រយៈពេលជាង1ទសវត្សរ៍នេះបានធ្វើឲ្យសង្គមខ្មែរនៅទីក្រុងឡូវែលបែកបាក់ប្រេះឆាយ៉ាងធ្ងន់ធ្ងរដូចជាមានការបែងចែកបាក់ពួកជាក្រុមជាក្រុមលាក់និងលាក់ការចូលរួមតុកចរចាគ្នារវាងអស់លោកលោកស្រី6អ្នកដែលមានលោកអង្គរិទ្ធីអ្នកគ្រូទិតវិយាដាលោកតន្តបណ្ឌិតកៅសម្បត្តិលោកទិតសរុនអ្នកស្រីម៉ែនម៉ាយ៉ានិងរូបខ្ញុំបាទផ្ទាល់ដែលតំណាងឲ្យភៀកគីវត្តលើហើយនឹងអស់លោក6អ្នកទៀតមានលោកសថែលលោកហ្វេណែលសម្បត្តិលោកអឹងដារ៉ារិទ្ធលោកអេងរីដាលោកអ្នកកុសលនិងលោកប៊ិនសានព្រមទាំងសហប្រធាន2អ្នកមានលោកមេធាវីអ៊ុនវ៉ាន់ថននិងលោកសុកអ៊ីមតាមបទបញ្ជាតុលាការក្រុងឡូវែលបានធ្វើឲ្យខ្ញុំសប្បាយចិត្តឥតឧបមានិងពោពេញទៅដោយសេចក្តីសង្ឃឹមថាយើងទាំង14អ្នកនេះនឹងនាំមកនូវសាមគ្គីភាពសន្តិភាពនិងសុភមង្គលជូនដល់សហគមន៍ខ្មែរពេញទាំងទីក្រុងឡូវែលព្រមទាំងជាគំរូដល់សហគមន៍ខ្មែរទូទាំងសហរដ្ឋអាមេរិកទៀតផង
ខ្ញុំពិតជាមានជំនឿនិងសុតិធិនិយមខ្លាំងណាស់ទៅលើការវិលត្រឡប់មកវិញនៅឯកភាពសង្គមខ្មែរយើងនៃទីក្រុងឡូវែលតែគួរឲ្យសោកស្ដាយណាស់ដែលការប្រឹងប្រែងនេះបានក្លាយទៅជាអាសាបង់ដោយភាពអស្មិមានះនិងការប្រមាថនៃជនមួយចំនួនជនទាំងនេះបាននឹងកំពុងតែធ្វើសកម្មភាពបំបែកបំបាក់សង្គមយកសហគមន៍ខ្មែរឡូវែលជាចំណាប់ខ្មាំងដោយសំអាងថាជនដទៃមានការយល់យោគមិនចង់ឆ្លោះតែខ្មែរគ្នាឯងជនទាំងនេះបាននឹងកំពុងតែធ្វើសកម្មភាពបង្កបញ្ហាពីមួយទៅមួយសកម្មភាពទាំងនេះជាសកម្មភាពខុសនឹងនីតិវិធីច្បាប់ផងជាអំពើអសីលធម៌និងជាពិសេសខុសវិន័យព្រះពុទ្ធសាសនាទៀតផងអស់លោកលោកស្រីពុទ្ធបរិស័ទគាំទ្រវត្តខាងលើនិងខាងក្រោមជាទីគោរពសូមអស់លោកលោកស្រីប្រើសុភ័ក្រនិច្ឆ័យពិចារណាទៅមើលថាតើការចូលទៅអុកឡុកប្រមាថយាយចាស់ចាស់ដែលជាស្ត្រីទុនខ្សោយនៅកោះតូចកាលពីខែមីនាដោយអស់លោកមួយចំនួនតំណាងវត្តខាងក្រោមជាទង្វើដែលមានសិលធម៌ឬទេមានភាពសមរម្យជាអ្នកកាន់ព្រះពុទ្ធសាសនាឬទេលោកម្នាក់ដែលចូលរួមចំណែកនៅពេលនោះបានខឹងនឹងចោទប្រកាន់ថាយាយយាយទាំងនោះបានជេរខ្លួនយ៉ាងចាស់ដៃដោយប្រើពាក្យអសុរោះខ្លាំងៗដូច្នេះយាយយាយទាំងនោះមិនសមជាយាយជីទេខ្ញុំបានកត់សម្គាល់ថាគាត់ម្នាក់នោះបានឆ្លោះប្រកែកជាមួយមនុស្សជាច្រើនអ្នកនៅទីកន្លែងដទៃផ្សេងទៀតរួមបញ្ចូលទាំងចំនួនជាមួយមិត្តរបស់ខ្ញុំម្នាក់ផងយើងគួរចោទសួរថាហេតុអ្វីបានជាសោកសោកយាយយាយដែលនៅកត់តូចនៅពេលនោះបានជេរគាត់យ៉ាងចាស់ដៃដូច្នេះទៅវិញដូចជាកាលពីថ្ងៃចូលឆ្នាំថ្មីដែលជាថ្ងៃអ្នកខាត់ឫកដែលខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាភាកច្រើនទៅវត្តដើម្បីធ្វើបុណ្យសន្សំកុសលសម្រាប់ជាតិមុខនិងជាថ្ងៃដែលមនុស្សម្នាទាំងប្រុសស្រីចាស់ក្មេងសប្បាយរីករាយបំភ្លេចទុកកង្វល់ផ្សេងផ្សេងនោះបែរជាផ្ទុយទៅវិញមានការឆ្លោះប្រកែកគ្នារវាងអាចារ្យនិងពុទ្ធបរិស័ទជាមួយគណៈសមាជិកគណៈកម្មាធិការវត្តខាងក្រោម2នាក់2ថ្ងៃផ្ទួនផ្ទួនគ្នានៅវត្តខាងលើបែបនេះទៅវិញក្នុងពេលនោះដែរក៏មានការជេរប្រមាថមកលើរូបខ្ញុំផ្ទាល់ពីសមាជិកគណៈកម្មាធិការវត្តខាងក្រោមម្នាក់នៅទីសាធារណៈនៅចំពោះមុខពុទ្ធបរិស័ទនិងសាធារណជនជាច្រើនរូបលោកពូម្នាក់និងបងប្រុសដែលជាពិធីករនៃកម្មវិធីទូរទស្សន៍មួយដែលជាអ្នកគ្រប់គ្រងវត្តក្រោមបានឃើញហេតុការណ៍នោះហើយបានសុំឲ្យខ្ញុំមានការអត់ធ្មត់សង្កត់ចិត្តទៅវិញតាមពិតទៅសមាជិកគណៈកម្មាធិការទាំង6នាក់តំណាងឲ្យខាងលើបានធ្វើការអត់ធ្មត់តាំងពីបានស្ម័គ្រចិត្តចូលបម្រើជារៀងរហូតមកទល់ពេលនេះតែទោះជាយ៉ាងណាក៏ដោយការអត់ធ្មត់នេះគឺមានកំណត់កម្រិតនិងព្រំដែនផងដែរនៅថ្ងៃទី1ខែឧសភាឆ្នាំ2011មានការប្រជុំមួយនៅវត្តត្រៃរតនារាមពេលនោះក៏មានការប្រមាថមកលើសមាជិកគណៈកម្មាធិការខាងលើផងដែរដោយលោកសរថែលនិងលោកអឹងតារារិទ្ធដែលបានក្រោកឈរនិងស្រែកខ្លាំងៗហើយចង្អុលពួកយើងជាពិសេសលោកអឹងតារារិទ្ធបានស្រែកនិងសង្គ្រោះថ្មីដាក់លោកវិជ្ជាបណ្ឌិតកៅសម្បត្តិទង្វើដែលខ្ញុំបានពិពណ៌នាមកនេះគឺគ្រាន់តែជាទង្វើមួយចំនួនដែលជាឧទាហរណ៍ដើម្បីសបញ្ជាក់អំពីដើមចមនៃការរាំងស្ទះដំណើរទៅរកសាមគ្គីភាពរវាងពុទ្ធបរិស័ទនៅក្នុងសហគមន៍ខ្មែរយើងហើយក៏នឹងបង្ហាញថាជនណាមួយដែលជាឧបសគ្គក្នុងការរៀបរៀងដំណើរការកសាងរៀបចំវត្តត្រៃរតនារាមរបស់យើងនេះដែរការបង្កបញ្ហានេះក៏ចេះតែមានជាបន្តបន្ទាប់ដូចជាមានការដោះទ្វារខាងលើហើយហៅអាជ្ញាធរមកពិនិត្យអគាររហូតដល់មានបញ្ហាបញ្ជាឲ្យបិទជាន់ខាងលើមិនឲ្យមានការប្រើប្រាស់ប្រសិនបើយើងមិនដាក់ទ្វារនោះវិញហើយនឹងឧបករណ៍ពន្លត់ភ្លើងថ្មីទីនោះពេលចុងក្រោយថ្មីថ្មីនេះគណៈកម្មាធិការខាងក្រោមបានបង្កឲ្យមានជាបញ្ហាធំធំមួយចំនួនថែមទៀតឆ្លៀតពេលដែលសមាជិកគណៈកម្មាធិការខាងលើភាកច្រើនទៅវិសមកាលនៅក្រៅរដ្ឋឬទៅក្រៅប្រទេសជាដើមនោះក្រុមពួកគាត់បានលួចធ្វើបញ្ជីសមាជិកគណៈកម្មាធិការវត្តត្រៃរតនារាមថ្មីមួយទៀតដោយស្ងាត់ស្ងាត់ដែលមានបន្ថែមឈ្មោះថ្មី3នាក់នឹងដកឈ្មោះសមាជិកគណៈកម្មាធិការខាងលើ2អ្នកចេញគឺលោកតេតសរុននិងអ្នកស្រីម៉ែនម៉ាយ៉ាក្នុងនោះផងដែរក្រុមគណៈកម្មាធិការខាងក្រោមបានដាក់ឈ្មោះលោកសានប៊ិនថាជាប្រធាននិងលោកហ្វណែលសម្បត្តិដាក់ជាអនុប្រធាននេះជាអង្គហេតុថ្មីមួយទៀតបន្ថែមទៅលើអង្គហេតុចាស់ចាស់
ដែលពុទ្ធបរិស័ទគ្រប់រូបត្រូវយកមកថ្លឹងថ្លែងពិចារណាប្រកបដោយគតិបណ្ឌិតសួរថាតើទង្វើទាំងនេះសមនឹងទទួលការគាំទ្រពីអស់លោកលោកស្រីឬទេតើអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់គួរបណ្ដោយឲ្យការស្អប់ភាគីម្ខាងម្ខាងមកបិទបាំងសុភនិច្ឆ័យរបស់អស់លោកលោកស្រីហើយអនុញ្ញាតឲ្យភាពអកតិបែបនេះកើតឡើងនៅក្នុងវត្តអារាមដោយធ្វើជាមិនដឹងមិនឮបានទេឆ្លៀតពេលនេះដែរក្នុងនាមរូបខ្ញុំបាទតល់ដែលជាអ្នកកាន់ព្រះពុទ្ធសាសនាម្នាក់ដែរក្នុងខ្ញុំបាទសូមសម្ដែងនៅបិតិសោមនស្សរីករាយនឹងធ្វើការកោតសរសើរដោយស្មោះអស់ពីដួងចិត្តចំពោះព្រះសង្ឃដែលគង់នៅវត្តពលិពុទ្ធចក្រគណៈកម្មាធិការអាចារ្យវត្តព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលបានជាវទីកន្លែងដើម្បីពង្រីកទីធ្លាវត្តអារាមឲ្យបានទូលាយជាងមុនជាមួយគ្នានេះដែរសហគមន៍ព្រះសង្ឃខ្មែរក៏ទើបនឹងបានជាវដីដើម្បីរៀបចំធ្វើជាទីអារាមថ្មីដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់អាចនឹងចូលរួមធ្វើបុណ្យទាននិងប្រតិបត្តិធម៌អាតាមលំនាំព្រះពុទ្ធសាសនាតែជាអកុសលនៅពេលដែលវត្តពលិពុទ្ធចក្រនិងសហគមន៍ព្រះសង្ឃខ្មែរដែលបានទទួលការគាំទ្រយ៉ាងពេញទំហឹងពីពុទ្ធបរិស័ទគ្រប់ទិសទីនោះវត្តត្រៃរតនារាមយើងដែលមានចំណាស់ចាស់ជាងវត្តទាំងពីរនេះបែរជាមានភាពប្រទូសរាយគ្នាមិនចេះចប់មិនចេះហើយទៅវិញខ្ញុំសង្ឃឹមយ៉ាងមុតមាំថាអំណាចនៃសច្ចធម៌សីលធម៌គុណធម៌សាមគ្គីធម៌និងសាមគ្គីធម៌រវាងពុទ្ធបរិស័ទដែលមិនប្រាថ្នានៅអកុសលកម្មគ្រប់ប្រភេទនោះប្រកាសជានឹងធ្វើឲ្យវត្តត្រៃរតនារាមយើងមានភាពប្រសើរសមជាទីអារាមនិងជាទីសក្ការៈដ៏ថ្លៃថ្លាសម្រាប់ព្រះសង្ឃគ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់រូបទាំងចំនួននេះនិងចំនួនក្រោយតរៀងទៅសូមអរព្រះគុណនិងសូមអរគុណបាទបាទហើយបន្តទៅទៀតនេះលោកត្រូវការរបស់សង្គមរបស់យើងក្នុងរយៈពេលចំនួន1ខែកន្លង2ខែគឺថាពួកខ្ញុំទាំងអស់បានគេអង់គ្លេសហៅរីសេសបានធ្វើការសម្រាកប្រជុំដោយក្នុងជារដូវដែលបងប្អូនយើងត្រូវការសម្រាកហើយជាទូទៅអង្គការផ្សេងៗនានាគឺថាតែងតែសម្រាកនៅពេលរដូវក្តៅនេះដើម្បីជាឱកាសឲ្យបងប្អូនយើងដែលធ្វើការស្ម័គ្រចិត្តនឹងមានពេលវេលាចូលរួមសប្បាយជាមួយប្រពន្ធកូនចៅរបស់គេជាពិសេសក្នុងពេលដែលក្មេងៗទាំងអស់បានចូលវិស្សមកាលផងដែរសូមជម្រាបថាស្អាតខាងស្អែកគឺស្អែកខាងស្អែកគឺថាដល់ពេលក្មេងកូនសិស្សសាលាបានចូលរៀនហើយម្ល៉េះសូមឲ្យពុកម្ដាយយើងអត់ត្រៀមខ្លួនហើយសូមឲ្យសម្រស់សម្រួលធ្វើរៀបចំជាសភើជាកៅនិងជាការរៀបចំថ្មីឲ្យកូនចៅរបស់យើងត្រៀមនៅក្នុងការចូលរៀនក្នុងអាទិត្យនេះបាទហើយមួយទៀតដែរគំថារឿងដែលកើតឡើងទៅប្រមាណនេះគឺថាគណៈបុត្រនិយាយមិនមែនខ្ញុំលើកឡើងក្នុងការកាន់ជើងទៅខាងណាខាងណីទេគឺអ្វីដែលខ្ញុំធ្វើឡើងគឺគេជំរុញខ្ញុំឲ្យពួកខ្ញុំទៅឲ្យការពារនៅគណៈកម្មការនុវត្តខាងលើព្រោះថាសប្តាហ៍គឺថាពួកលោកប្រសងក្តីគឺថាបានដកខ្លួនថយមិនបានចូលរួមប្រឡូកឬក៏ឆ្វេងគិតរកមជ្ឈបាយផ្សេងឬក៏មជ្ឈបាយថោកទៀតតាមមួយដើម្បីបន្តបង្អាប់គណៈកម្មការខាងក្រោមឬក៏ប្រសង់ដែលគង់នៅខាងក្រោមឬក៏ពុទ្ធបរិស័ទដែលចូលរួមគាំទ្រនៅវត្តខាងក្រោមព្រៃគឺមិនដែលមានទេគឺថាតែងតែគិតអំពីបញ្ហាពង្រីកនៅពង្រួមនៅពុទ្ធបរិស័ទទាំងអស់ធ្វើរូបរមគ្នាខ្ញុំស្ដាយណាស់ស្ដាយជាទីបំផុតដោយសារថាសប្តាហ៍នេះក្នុងពេលដែលយើងកំពុងប្រើយុទ្ធនាការសម្រុកដើម្បីយកសម្លេងឆ្នោតជូនបេក្ខជនខ្មែរយើងក្នុងពីររូបគឺលោកនួនមស្នាហើយឲ្យបងប្អូនបានពេចថាបងប្អូនយើងមួយចំនួនជាពិសេសគណៈកម្មាធិការខាងក្រៅមិនបានគិតចង់ស្មារតីក្នុងការជួយបញ្ជូលបងប្អូនយើងដែលជាអ្នកបោះឆ្នោតក្តីដែលជាពុទ្ធបរិស័ទក្តីឲ្យរួមឲ្យមកមកបាយចក្ខុដើម្បីពង្រួមគ្នាឡើងស្វែងរកសុខសន្តិភាពនៅខ្លួនយើងផងស្វែងសុខសន្តិភាពក្នុងគ្រួសារយើងផងដើម្បី
រើសយករួមគ្នាកម្លាំងគ្នាដើម្បីរើសជឿរើសនៅបេក្ខជនរបស់យើងឲ្យបានជាប់ឆ្នោតដើម្បីធ្វើជាតំណាងរបស់យើងតែមិនតែប៉ុណ្ណោះទេគឺថាអស់លោកមួយចំនួនដែលតែងតែចង់គំនុំគុំគួនយកនៅគំនុំផ្ទាល់ខ្លួនរបស់ខ្លួនយើងដែលជាដែលជាកុហកទៅយកគំនុំគុំគួនប្រឆាំងប្រសង់តែងតែគេងគិតរកមជ្ឈបាយផ្សេងផ្សេងទាំងអាក្រក់ទាំងមជ្ឈបាយណាដែលអាចធ្វើបានដើម្បីធ្វើឲ្យលោកឃ្លាតចាកអំពីវត្តរបស់ខ្លួនហើយថ្មីថ្មីគឺថាយប់នេះគឺខ្ញុំបានមួយមាញ់មុនពេលប្រហែលជា10មិនិតនេះខ្ញុំបានទទួលលិខិតមួយពីបងប្អូនយើងដែលនៅវត្តត្រៃតារាមគឺថានៅពេលដែលព្រះអង្គសៅខុនបាននិមន្តទៅស្រង់ទឹកនៅឯកតលោកគឺថាលោកបានឃើញឡើងព្រះជាច្រើននៅរៀបរៀងនៅឯខាងក្រៅវត្តត្រៃតារាមគឺថានៅក្នុងគឺថាគេបានទទួលសម្បត្តិហាមឃាត់នឹងមិនឲ្យព្រះអង្គសៅខុនណាចូលទៅវត្តត្រៃតារាមឡើយណាជាពិសេសបើសិនជាចូលគឺថាលោកនឹងគេនអាចខាត់ឃុំឃាំងលោកឬក៏ពិន័យលោក100ដុល្លារឬក៏អាចឃុំឃាំងលោកក្នុងរយៈពេល30ថ្ងៃឬក៏ទាំងពីរឬគឺជាយោងទៅតាម chapter 261 section 120នៃច្បាប់ទូទៅរបស់រដ្ឋ Massachusetts ហើយក្នុងក្រដាស់ហ្នឹងគឺថាបានសញ្ញេដោយសានប៊ិនដែលជាប្រធានរបស់គណៈកម្មការខាងក្រៅមិនមែនជាប្រធានវត្តត្រៃរតនារាមសូមជម្រាបច្បាស់ណាសានប៊ិនពួកខ្ញុំមិនដែលតាំងនាមជាគណៈកម្មការទាំងអស់នៅវត្តត្រៃរតនារាមគឺមិនដែលបានបោះឆ្នោតទទួលស្គាល់សានប៊ិនជាប្រធានរបស់វត្តត្រៃរតនារាមទេគឺបុគ្គល5រូបទៀតដែលតឡាកាបានចាត់តាំងឲ្យធ្វើជាតំណាងរបស់វត្តហ្នឹងចាត់តាំងឲ្យសានប៊ិនជាប្រធានរបស់គេមូលហើយអ្វីដែលពួកខ្ញុំចាប់ដើមប្រម្នាក់ដំណងខាងក្រោយគឺលើកក្រោយគឺថានឹងតាក់ទងជាមួយសានប៊ិនតែម្នាក់ឯងតែប៉ុណ្ណោះបាទមូលហើយនេះគឺជាសូមជម្រាបបងប្អូនទាំងអស់លោកសានប៊ិនមិនមែនជាប្រធានវត្តទេគឺជាប្រធានគណៈកម្មការវត្តខាងក្រោមបាទហើយនេះគឺថានៅគេបរិគេបផ្ញើបញ្ជូនការបណ្ដឹងរបស់គេហ្នឹងលោកសានប៊ិនហ្នឹងគឺថាដាក់នាមជា Board of Director Members Board of Director Members 6នាក់ទៀតបានចូល